បាទខ្ញុំសូមជម្រាបសួរដល់បងប្អូននៅក្នុងបណ្ដាញ social media ទាំងអស់គ្នាហើយថ្ងៃនេះក៏ចង់ចែកម្លែកតកតងទៅនឹងកម្មវិធីដែលខ្ញុំធ្លាប់បានធ្វើការផ្សព្វផ្សាយពីមុនមកដែរប៉ុន្តែដោយសារវាទើបតែអាប់ដេតទៅលើ template ថ្មីអញ្ចឹងជាពិសេសនៅក្នុងរដូវកាលនៃការធ្វើ promotion ផលសេវាកម្មនៃឆ្នាំអញ្ចឹងនៅក្នុងកម្មវិធីនេះវាជាកម្មវិធីមួយដែលវាជួយបានច្រើនមានន័យថាវាជាកម្មវិធីដែលទូចប៉ុន្តែវាជួយក្នុងការធ្វើទៅលើវីដេអូ animation ឬក៏គេហៅថា graphic motion នេះគឺវាជួយបានច្រើនអញ្ចឹងជាក់ស្ដែងដោយ poster នេះខ្ញុំក៏បានបោះពីមុនដែរថាមេរៀនទាំងអស់ហ្នឹងគឺវាជួយបានច្រើនវាអាចធ្វើទៅលើគេហៅ intro outro ហើយនិងវីដេអូ intro maker ឬក៏ 2D 3D animation ឬក៏ photo slide motion អីឬក៏ product promotion នៃផ្សេងហើយវាមាន template ច្រើនដែរទៅលើកម្មវិធីហ្នឹងឥឡូវខ្ញុំនឹងបង្ហាញអំពីតកតង template មួយចំនួនដែលខ្ញុំធ្លាប់បានបង្ហោះលេងហើយបងប្អូនខ្លះក៏គាត់មិនសូវចាប់អារម្មណ៍តែអ្នកខ្លះទៅដែលគាត់មិនទាន់បានសិក្សាស្វែងយល់វាថាកម្មវិធីហ្នឹងក៏វាជួយបានច្រើនបើយើងគិតធៀបទៅនឹងកម្មវិធី Adobe After Effects អីក៏វាអាចនឹងប្រហែលវាទៅវាស្តៀងគ្នាគ្រាន់តែកម្មវិធីនេះវាមានទំហំទូចកម្មនិយាយទៅ RAM កុំព្យូទ័រត្រឹមតែ 4G អីឬក៏ 8G ល្មមមកដាក់មកសមរម្យបាទឥឡូវជាក់ស្ដែងនេះគឺជា template ថ្មីមួយដែលវា update ហើយក៏មានកន្លែងខ្លះខ្ញុំបានជួយកែបន្ថែមហើយចង់បញ្ជាក់ថានៅក្នុង template ទាំងអស់ហ្នឹងគឺដើម្បីរៀនវាបានតើអ្នកគ្នាអាចសិក្សាស្វែងយល់បាទឥឡូវខ្ញុំសូមបង្ហាញតាក់ទងទៅនឹង template ដែលវាល្អបាទឥឡូវខ្ញុំនឹងបង្ហាញកន្លែងនេះមួយនេះជា version 2021វាចូលដល់22ហើយបាទចិត្តឆ្នាំហើយវា update ថ្មីដែរបាទនេះគឺជាលក្ខណៈ promotion ដែលយើងអាចធ្វើហើយយើងអាចedit ដែលគេហៅថា edit ឬក៏កែអក្សរ font អីបើនិយាយពី font ជា Unicode គឺវាជួយបានច្រើនវាស្គាល់វា support ទៅលើ Unicode អីគឺវាល្អច្រើនហើយយើងអាចដោះដូរអីវាបានបាទហើយអានេះឲ្យដូចជាក់ស្ដែងនេះនៅខ្ញុំធ្លាប់បានធ្វើដែរបាទហើយយើងទៅមើលប្រភេទគំរូផ្សេងទៀតដែលវាអាចជួយដូចខ្ញុំបញ្ជាក់ហ្នឹងថាវាជាកម្មវិធីមួយដែលជួយក្នុងការផ្សព្វផ្សាយទៅលើប្រភេទផលិតផលមិនថាជាសេវាកម្មឬកម្មវិធីហ្នឹងគឺខ្ញុំជួយចិត្តប្រើខ្ញុំពេញចិត្តវាបាទវាជួយបានច្រើនមែនឬកម្មវិធីហ្នឹងណាហើយយើងមិនមានពេលវេលាច្រើនទៅលើការកាត់តផ្សេងយើងអាចចូលកម្មវិធីហ្នឹងបាទនៅក្នុងមេរៀនដែលខ្ញុំបានរៀបចំហ្នឹងក៏ខ្ញុំបានលម្អិតតាក់ទងនឹងរបៀបនៃការធ្វើលើផ្សេងអីក៏ខ្ញុំមកជួយបានច្រើនដែរវាមិនថាលម្អិតទាំងអស់ទេប៉ុន្តែមកលំមអាចប្រើកម្មវិធីបានហើយសម្រាប់អ្នកដែលជាកម្មវិធីនេះនៅអ្វីដែលខ្ញុំបានបង្ហាញនេះខ្ញុំនឹង free តាក់ទងនឹង template ដែលខ្ញុំបានបង្ហាញហ្នឹងគឺជូនបាទដល់មិនគិតថ្លៃទេបាទហើយអ្នកខ្លះក៏សុំមែនតែខ្ញុំមិនបានឲ្យទេខ្ញុំបានឲ្យមួយពីរតែប៉ុណ្ណឹងដែលខ្ញុំគិតថានេះវាជួយសំខាន់បំផុតដល់គ្នាជាពិសេសសម្រាប់បងប្អូនដែលខាងលក់សម្ភារៈអីផ្សេងនៅក្នុងឱកាសនៃពិធីបុណ្យឆ្លងឆ្នាំដែលគេហៅថាជា Christmas បាទគឺវាជួយបានច្រើនក្នុងកម្មវិធីនេះបាទអញ្ចឹងនេះគឺជា template 2021បាទ2021ដែលឆ្នាំហើយវាចូលនិយាយទៅគឺវាអាចកែបានអីផ្សេងអញ្ចឹងណាបាទនេះគឺជាគំរូមួយគំរូទាំងអស់ហ្នឹងខ្ញុំក៏មិនទាន់បានប្រើអីទាំងអស់ដែរបាទខ្ញុំទៅប្រើតែមួយពីរទេហើយគឺពេញចិត្តច្រើនជាកម្មវិធីស្អាតបាទវាទំហំទូចតែវា export មកគឺវាដូចខ្ញុំបានបញ្ជាក់ពីមុនមកគឺវាលើសទៅពី HD ទៅទៀតបាទលើស HD ទៀតបាទនេះហើយសិតជាគំរូមួយដែលយើងអាចយកទៅប្រើប្រាស់ហើយសូមមើលនេះមួយទៀតមកដើម្បីថានឹងវាមានផ្នែកទៅ Christmas Day គឺអាចប្រើបានបាទបាទនេះហើយសិតតែកែបានហើយទៅ Christmas Day គឺពេញចិត្តសម្រាប់បងប្អូនដែលមិនមែនជាវិស័យធ្វើការក្នុងវិស័យអប់រំដូចខ្ញុំអីចឹងវាអាចប្រើឆ្នៃបានមិនថាវាជាទំនៀមទម្លាប់ប្រពៃណីជាសាធារណៈប៉ុន្តែបើយើងនិយាយពីតកតងទៅនឹងអាជីវកម្មគឺយើងមិនគិតទៅលើបញ្ហានឹងច្រើនទេដោយសារយើងគិតពីម៉េចដើម្បីប្រម៉ូទលើផលិតផលរបស់បាននេះគឺជា style សៀវភៅមួយដែលគេហៅថាជា magic book បាទ magic book នេះគឺប្រភេទ style ហ្នឹងក៏យើងអាចដូរទៅលើ tablet ទាំងបានបាទនេះឃើញទេមកជាការ greeting ការស្វាគមន៍ទៅលើសម្រាប់ឆ្នាំថ្មីដែលយើងអាចជូនពរទៅលើអតិថិជនរបស់យើងអាចដាក់រូបភាពនៅលើនេះជារូបភាពជនមិនយើងឲ្យបានបាទយើងអាចកែបានហើយនៅផ្សេងទៀតខ្ញុំអត់ប៉ុណ្ណឹងហើយយើងទៅមើល version ចាស់ពន្វានេះក៏ល្អដែរ version ចាស់ពន្វានេះគឺវាអាចជួយទៅលើផ្នែកផលិតផលយើងអីក៏វាមិនខុសគ្នាដែរបាទនេះបាទក៏អ្វីសំខាន់យើងអាច add ភ្លេងនេះបានទាំងអស់ហើយនៅក្នុង
មេរៀនក៏ខ្ញុំបានប្រាប់ដែរតើតើមេរៀននឹងបាទនេះសិតតែមេរៀននឹងហើយយើងមកមើលតើតើនឹងកណ្ដោនេះយើងអាចកែវាទៅនឹងឆ្នាំថ្មីបានឆ្នាំថ្មីយើងអាចវាយ2022យើងទៅយើងមានការជូនពរទៅលើអតិថិជនយើងទៅក៏វាមានភាពប្លែកពីខុសពីអ្វីដែលយើងផុសតែរូបភាពយើងផុសទៅលើ poster អីវាមិនសូវទាញអានេះដាក់ភ្លេងទៅវាជួយកំដរអារម្មណ៍នៅពេលដែលអតិថិជនគាត់មើលទៅវាប្លែកយើងធ្វើការបញ្ចុះតម្លៃអីផ្សេងទៅលើ graphic មួយនេះបាទវាប្លែកគឺជួយបញ្ជាក់ឲ្យខ្ញុំបញ្ជាក់ថាកម្មវិធីនេះគឺជួយឲ្យភាគច្រើនដែលខ្ញុំមើលឃើញនៅតាម YouTube ឬក៏នៅតាម Facebook អីអត់សូវមានអ្នកស្គាល់ឬក៏គេមិនដែលបញ្ចេញឬក៏មិនក៏ខ្ញុំមិនដឹងច្បាស់ដែរហើយក៏ខ្ញុំនេះតាមមើលឃើញទៅលើការសាជារបស់ខ្ញុំទេបាទអញ្ចឹងខ្ញុំសូមបង្ហាញប៉ុណ្ណឹងហើយមួយទៀតខ្ញុំបង្ហាញថាតើនៅក្នុងនឹងវាមានអីខ្លះដែលតទៅមេរៀនរបស់ខ្ញុំបានពីទាំងអស់វាលំអិតអស់ចំនួន2មេរៀនហើយមេរៀននេះមេរៀនដែលខ្ញុំបានបាទសួស្តីអ្នកទាំងអស់គ្នាយើងមកសិក្សាអំពីមេរៀនបាទនេះគឺជាប្រភេទនៃការធ្វើដែលគេហៅថាជា style motion របស់រូបថតបាទរូបថតផ្សេងៗយើងអាចធ្វើបាននៅក្នុងនេះគឺខ្ញុំបានបរៀនទៅលើមេរៀននេះគឺជួយលំអិតទៅនឹងដែរបាទនេះបាទឃើញទេហ្នឹងវាស្តៀងអាចជួយបានហើយវាផ្សេងទៀតអីតកតងទៅនឹងអានេះគឺជាប្រភេទនៃការធ្វើ product promo បាទ product promo ដែលវាអាចជួយយើងបានច្រើនដែរបាទបាទនេះគឺខ្ញុំបានប្រាប់រឿងនេះគឺវាជួយបានច្រើនដូចខ្ញុំបញ្ជាក់ថាវាជួយច្រើនតកតងដល់អស់ហ្នឹងបាទអញ្ចឹងបើសិនជាអ្នកគ្នាចាប់អារម្មណ៍តកតងទៅនឹងការរៀននៅកម្មវិធីនេះអាចតកតងផ្ទាល់ក៏មិននឹងក្រោមទៅហើយអាចឆាតផ្ទាល់បានហើយដូចខ្ញុំបញ្ជាក់អញ្ចឹងថាសម្រាប់ការជាវទៅលើមេរៀនទាំងអស់នេះខ្ញុំនឹង free ជូនទៅលើផ្នែកគេហៅថាជា template ពីរនេះបាទ free សម្រាប់អ្នកគ្នាបាទអញ្ចឹងជួបគ្នាសម្រាប់វីដេអូក្រោយទៀតបាទអរគុណចំណាំបងប្អូនអ្នកគ្នា